រដ្ឋបាលខេត្តកោះកុងក្រុមបង្កើតកំពង់ផែទឹកជ្រៅទំហំ7500ហិកតាក្នុងស្រុក Kirisakor ក្រុមហ៊ុនកោះកុង SEZ ក្រុមបង្កើតកំពង់ផែទឹកជ្រៅទំហំ7500ហិកតាដែលស្ថិតនៅក្នុងភូមិព្រែកខ្សាច់និងភូមិយាយសែនឃុំព្រែកខ្សាច់ស្រុក Kirisakor ដោយកំពុងសិក្សាវិតម្លៃពីផលប៉ះពាល់បរិស្ថាននិងសង្គមពេញលេញជុំវិញគម្រោងសាងសង់នេះគម្រោងបង្កើតកំពង់ផែទឹកជ្រៅនិងហេដ្ឋារចនាសម្ព័ន្ធរួមមានអគាររដ្ឋបាលអគារឃ្លាំងអគាររោងជាងនិងកំពង់ផែទឹកជ្រៅជាដើមនៅលើផ្ទៃដី49264ហិកតាលោកអូកភឿត្រាអភិបាលរងខេត្តកោះកុងនៅថ្ងៃទី15ខែធ្នូឆ្នាំ2021បានបង្ហាញសេចក្តីផ្សំមនោរីករាយស្វាគមន៍និងគាំទ្របំផុតចំពោះគម្រោងរបស់ក្រុមហ៊ុនដែលបានជ្រើសរើសមូលដ្ឋានខេត្តកោះកុងសម្រាប់ការវិនិយោគកំពង់ផែទឹកជ្រៅនេះដែលជួយជំរុញវិស័យទឹកជញ្ជូនតាមផ្លូវទឹករបស់ខេត្តនិងជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចប្រទេសជាតិទន្ទឹមនឹងនេះផងដែរលោកក៏បានលើកឡើងអំពីសំណូមពរដល់ក្រុមហ៊ុននិងក្រសួងពាក់ព័ន្ធនៅបញ្ហាប្រឈមមួយចំនួនរួមមានទី1កាត់បន្ថយអតិបរមានៅផលប៉ះពាល់ដល់ធនធានជីវៈចម្រុះនិងបរិស្ថាននៅក្នុងតំបន់អនុវត្តគម្រោងតាមរយៈវិធានការចាំបាច់តែមានស្រាប់និងស្នើសុំឲ្យបង្កើតគម្រោងអភិវឌ្ឍមូលដ្ឋានគ្រប់គ្រងសម្ដៅធានាដល់ធនធានជីវៈចម្រុះនិងបរិស្ថានមានស្ថិរភាពជាពិសេសផ្កាថ្មទី2លើកទឹកចិត្តឲ្យជ្រើសរើសកម្លាំងពលកម្មមូលដ្ឋានជាអតិភិបនិងបង្កឲ្យមានលក្ខណៈអភិវឌ្ឍសមត្ថភាពនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជូនប្រជាពលរដ្ឋដើម្បីបង្កើនជីវភាពនិងប្រាក់ចំណូលឲ្យកាន់តែល្អប្រសើរទី3ជួយរក្សាការពារច្រាំងនិងឆ្នេរខ្សាច់តាមរយៈការដាំដើមកោងកាងរក្សាទុកសំណៅសមុទ្រនិងរុក្ខជាតិដែលមានដុះស្រាមនៅតាមតំបន់ឆ្នេរឬវិធីសាស្ត្រផ្សេងៗទៀតទី4យកចិត្តទុកដាក់ខ្ពស់អំពីការគ្រប់គ្រងសំណល់ចេញពីកប៉ាល់នានាដូចជាប្រេងម៉ាស៊ីនព្រមទាំងសំណល់រឹងរាវនៅក្នុងតំបន់អនុវត្តគម្រោងទី5សំណង់អគារនិងសំណង់កំពង់ផែត្រូវគោរពតាមស្តង់ដារបច្ចេកទេសនិងបទដ្ឋាននានារបស់រាជរដ្ឋាភិបាលទី6សហការជិតស្និទ្ធជាមួយនឹងរដ្ឋបាលខេត្តនិងរដ្ឋបាលមូលដ្ឋាន